បងប្អូនយើងគាត់ចង់បានអ្វីដែលខ្លាំងចា៎អញ្ចឹង
អូយឆៃសម្លាញ់ទឹកមានហ្នឹងបងឯងណែអូចាំមកសាយនេះកញ្ញាមើលមើលខ្ញុំសរសៃសាយកោទេ2ហ្នឹងសាយទៀតអូណោះណោះឡូស៊ីជួយមើលជួយជួយនេះបាទអូចាំមកអូនឯងសាយមិនដាច់ឈ្មោះបានណាសាយហ្នឹងអូមកមកមកចុះមកមកចុះអូតែឯងជួយទេ2អូតែមួយអូមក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 អូស្អាងនេះអីមកបងបងបងណាបងណខ្ញុំយ៉ាយ៉ាសំណាញ់ខ្ញុំពេញកែពេញកពេញមកចាខ្ញុំយកមកឆ្នៃនេះមិនបាច់ទេពេចាបងខ្ញុំយកមកឆ្នៃឆ្នៃឆ្នៃនេះទៅប្រហែលមិនទេបងសួរតែខាងក្រុមការងារគាត់ទៅមើលខ្ញុំម្ដងហើយឃើញតែខ្ញុំឆ្នៃហ្នឹងហើយអូនឯងប្រាប់ទៅអ្នកស្ជឿនទៅគាត់ពាក់តាមម្ដងឡើយចាបងចាំពេលបងពាក់នឹងក៏ខ្លាំងអូខេខ្ញុំថាបងថ្មីៗបងទៅចិត្តអញ្ចឹងចាបងថ្មីៗផ្លែផ្លែខ្ញុំថាបងជិតជិតរុំប៉ុណ្ណឹងខ្ញុំរុំមិនពេញមុខខ្លួន Spider-Man បងចាបងហ្នឹងហើយលោកអាស៊ីអេស៊ីខោផ្លៃមានមកសណ្ណហ្នឹងហើយរុំមកចិត្តមកហើយជើងហត់ណាស់ទី2មកជួយបន្តមកកំពុងណោះអូយបកាន់បងអើយអូយសាក់សិនណាបងបងបានធ្វើរុំជិតបកាន់សម្រាប់លោកអាស៊ីសាក់ចាបងសាក់សិនណាប្រាប់លោកជិតពិតប្រកបតែបងមកណាថាឆ្នាំខ្ញុំឆ្នាំគាត់ថាអត់អត់មកញ៉ាំមកតាមសោះនេះបងទី2មកអត់ចាយទឹកខ្ពីនោះណាចាអត់តន់បានញ៉ាំមកនេះអត់តន់បានសោះហើយដល់ចាំក្រោយវិញឆ្ងាញ់ណាស់បងអូឆ្ងាញ់ទេណាបើកម្លាំងពេញតែម្ដងបងអីយ៉ាអីយ៉ាបងណាស់បងណាស់ទៅពីដល់ពេលនេះគាត់បានញ៉ាំភ្លាមពុតអូឆ្ងាញ់ហើយមានកម្លាំងព្រឺហ្មងហ៎បងមានតែទៀតអូពុតមើលវត្តបាត់កំប៉ុងអត់មានបងមានមានរង្វាន់ហ្នឹងរង្វាន់អត់កំប៉ុងអស់ហូនញ៉ាំញ៉ាំមកបាត់ទៅបាត់កំប៉ុងបាទរង្វាន់មានតាំងពី2ដុល្លារហូបអស់5,000មានរង្វាន់ម៉ូតូសុខ2018មានរង្វាន់ដែរជារង្វាន់ធំរាប់ម៉ឺនដុល្លារចាផលិតមើលចិត្តតិចមើលឆ្ងាញ់មែនទេបងបាទញ៉ាំនេះអូញ៉ាំនេះគាត់មិនគាត់ទៅសម្ដែងទេមែនហ្មងតែជឿថ្ងៃហើយអូហើយជឿហើយហើយហើយអាយជឿមកជំនៀងញ៉ាមិនមានសុបាយជឿនៅក្នុងនឹងហ្នឹងចាតែមិនមានក្នុងមើលបងណាមកត្រូវរង្វាន់របស់សង្ឃឹមណាយើងមើលខាងឆាតយើងគោះបង្កងយើងញ៉ាំបង្កងទៀតចាបងគាត់ជិះអត់ត្រូវអត់ត្រូវរង្វាន់ទៅសុបាយចិត្តដោយសារបានភ្លក់រសជាតិបាក់តាំប៉ិតជាឈ្ងុយឆ្ងាញ់មែនតើហើយពេលពេលកំឡុងយើងតតែម្ដងបងបងចាតែពីនឹងមិនឯងរាស៊ីមិនទៅចេះមួយម៉ាក់ខ្មែកម៉ាក់ខ្មែកណាស្រឡាញ់កូនគេត្រូវយកចិត្តខ្មែកខ្មែកអេចាអរគុណបងប្អូនអរគុណការរួមបងនិយាយដើម្បីបោះពីសម្រាប់គ្នាណាចា៎អរលោកស្រីមីនីញ៉ាំព្រៃមកទូរទស្សន៍វិញចឹងឥឡូវទីនេះនិយាយខាងបងប្អូនគេមិនសម្រាប់ចា៎នេះខ្ញុំប៉ັດជាអរគុណទៅដល់ពុកម៉ែបងប្អូនចា៎ដែលបានក្រុមគ្រប់នៅទីនេះតក៏ដូចជានៅតាមគេហាក់ថាក៏ដូចជាលើកកម្លាំងចិត្តនៅក្នុង Facebook តតែម្ដងហើយបទចម្រៀងរបស់មីនីបងគឺបទ I Know Who I Am បទ Rap គឺជាបទ Original របស់នាងខ្ញុំតអូញ៉ាំជឿទៅដល់